អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមកមើលសម្រាប់ខាងក្រៅដល់ស្រស់សុភារបស់តួអង្គទេវតាឆ្នាំថ្មីព្រះនាងកូរ៉ូកេទេវីពិតជាស្រស់ស្អាតពិធីបុណ្យចូលឆ្នាំជាប្រពៃណីជាតិយើងតែងតែធ្វើជារៀងរាល់ឆ្នាំនៅក្នុងខែចិន ព្រោះខែនេះគឺជាពេលវេលាមួយដែលប្រជាកសិករខ្មែរប្រមូលផលស្រូវរួចរាល់និងមានពេលទំនេរក្នុងឱកាសដើម្បីធ្វើពិធីបុណ្យទានតាមធនធានដែលខ្លួនមានឆ្នាំថ្មីឆ្នាំជួតតោស័កពុទ្ធសករាជ2568គ្រិស្តសករាជ2628បានចូលមកដល់នៅថ្ងៃច័ន្ទ6ខែចែត្រូវនឹងថ្ងៃទី13ខែមេសាគ្រិស្តសករាជ2628វេលាម៉ោង8:30នាទី យ៉ាងណាមិញមហាជនខ្មែរសម្ដែងនៅការចាប់អារម្មណ៍ជាខ្លាំងទៅលើសម្រស់ដល់ស្រុកសុភារបស់តួអង្គដែលសម្ដែងជាទេវតាឆ្នាំថ្មីគឺកញ្ញាគិញវិជ្ជការដែលសម្ដែងជាតួព្រះនាងកូរ៉ូកេទេវីជាបុត្រីទី2នៃកបិលមហាព្រហ្មថាគឺពិតជាមានភាពស្រស់សុភារយ៉ាងខ្លាំងស័ក្តិសមជានារីខ្មែរជាមួយនឹងទឹកមុខញញឹមស្រស់តែម្ដងជាការពិន កញ្ញាគិញវិជ្ជការដែលសម្ដែងជាតួអង្គទេវតាឆ្នាំថ្មីមិនត្រឹមតែមានរូបសម្រស់ស្រស់សុភាជានារីខ្មែរនោះទេថែមទាំងមានទេពកោសលសិល្បៈរាងខ្ពស់ស្រឡះពោពេញទៅដោយភាពទាក់ទាញពេលដើរបង្ហាញម៉ូដនៅលើឆាកជាពិសេសពេលសម្ដែងជាតួអង្គទេវតាឆ្នាំថ្មីនេះតែម្ដង កញ្ញាគិញវិជ្ជការត្រូវបានគេដឹងថាបច្ចុប្បន្នជានិស្សិតឆ្នាំទី4នៃមហាវិទ្យាល័យអប់រំសិល្បៈមនុស្សសាស្ត្ររបស់សាកលវិទ្យាល័យបែលធីអន្តរជាតិដែលទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ1ក្នុងកម្មវិធីធីតាឯកសង្ក្រាន្តឆ្នាំ2020ចានេះគឺជាសម្រស់ខាងក្រៅរបស់ព្រះនាងកូរ៉ូកេទេវីដែលជាតួអង្គទេវតានៅក្នុងខ្សែវីដេអូសម្ដែងកាលពីយប់មិញយើងឃើញថាគឺពិតជាស្រស់ស្អាតស្រស់សុភាតែម្ដងរឿងឡើងស្វែលពិតជាទទួល
sống cổ rụp liệt.